អាមេរិកមកពីកងពលតូច101កំពុងតែវឹកវើកងតបនេះប្រទេសរូម៉ានីឲ្យចេះប្រប្រាស់អាវុធរបស់សាររដ្ឋអាមេរិកនិងវឹកវើធ្វើសមយុទ្ធតាមព្រំដែនរូម៉ានីអ៊ុយក្រែននិងផ្នែកខ្លះនៃព្រំដែនរូម៉ានីដែលលេសិទ្ធិងជាប់នឹងប្រទេសរុស្ស៊ីសេចក្តីរីការរបស់សាព័រមាន Galanzi និងសាព័រមាន របស់សារ៉តអាមេរិកជីច្រិលទៀតបានចប់ខ្សែថានៅពេលនេះកងពលតូចលេខ101មកពីសារ៉តអាមេរិកដែលជីតបពិសេសហើយកំពុងដាក់ពង្រាយនៅលើប្រតិកបใดនៃប្រទេសរូម៉ានីលើតាមព្រំដែនរូម៉ានីនិងអ៊ុយក្រែននោះ ពេលនេះកំពុងតែប ਾਕ ធ្វើសមយុបបន្ទាយមធ្យជាមួយនឹងกองទ័ពរូម៉ានីគឺនៅព្រំដែននៃប្រទេសអ៊ុយក្រែននិងរូម៉ានីនិងតាមព្រំដែនផងដែរជាប់រូម៉ានីនិងរុស្សីដែលពើទៅกองទ័ពអាមេរិកគឺกองពលពិសេសនេះត្រៀមលក្ខណៈដើម្បីបង្វឹកបង្វើ កងទ័ពរម្បាញ់ឲ្យមានចំណលាញផ្នែកប្រព្រឹត្តអាវុធរបស់ពលប្រចាំការប្រចាំនិងចំណលាញនៃការប្រយុទ្ធលើសមរភូមិទាល់តែម្ដងករណីសង្គ្រាមផ្ទុះឡើងរវាងរុស្ស៊ីនិង NATO សេចក្តីរាយការណ៍របស់ប្រភព dalazitconcern.com បានច្បាស់សាច់ថាកងពលតូចនៃកងទ័ពสหរដ្ឋអាមេរិកលេខ101បានបញ្ចេញរថក្រោះរុបៀបដៃប្រព័ន្ធកំពឹសធំនិងអត់ធម្មភិកិច្ចរបស់ពូគីនៅលើទីតាំងនៃការធ្វើសព ជាប់ព្រំដែននៃប្រទេសអ៊ុយក្រែនហើយសមយុទ្ធនេះសម្ដៅពង្រឹងសមត្ថភាពរបស់កងទ័ពរូម៉ានីដែលជាសមាជិកមួយនៃអង្គការ NATO ឲ្យមានភាពប៉នប្រសពនឹងការហានបើសង្គ្រាមរុស្ស៊ីនិង NATO អាចនឹងកើតមានជាយថាហេតុនៅក្នុងឆ្នាំ2023នេះជាលើកដំបូងហើយដែលកងពលពិសេសរបស់សហរដ្ឋអាមេរិកលេខ101ត្រូវបានអាមេរិកដាក់បង្រីយនៅលើទឹកដីនៅអឺរ៉ុបខាងកើត ចាប់តាំងពីសង្គ្រាមលោកលើកទី2ផ្ទុះឡើងហើយមានវប្បធម៌នៅលើទឹកដីនៃប្រទេសរូម៉ានីដែលប្រទេសនេះមានព្រំដែនជាប់ទាំងអ៊ុយក្រែនផងជាប់នឹងរុស្ស៊ីផងបន្ថែមលើនេះប្រេសកកម្មរបស់กองពលតូចលេខ101របស់សហរដ្ឋអាមេរិកនេះបានបញ្ឆាញសញ្ញាយ៉ាងច្បាស់ថា សារ៉តអាមេរិកเตรียมលក្ខណៈដើម្បីសង្គ្រាមពេញទាំងហឹងជាមួយនឹងរុស្ស៊ីបើឆ្នាំ2023សង្គ្រាម NATO និងរុស្ស៊ីផ្ទុះឡើងនោះការដែលសារ៉តអាមេរិកបញ្ជូនកងពលលេខ101ទៅទឹកដីនៃសមាជិកអង្គការ NATO ប្រទេសរូម៉ានីនេះវាមិនមែនជារឿងចៃដន្យនោះទេគឺកើតឡើងភ្លាមភ្លាមនៅពេលដែរប្រទេសរូម៉ានីបានប្រាប់ទៅ NATO ថានៅដំណាក់កាលចុងក្រោយនេះ រូម៉ានីស្ថិតនៅក្នុងភាពរងាយ៉ាងខ្លាំងដីសាតេរុស្ស៊ីបានបង្ខំយន្តហោះទម្លាក់គ្រាប់បែកជាច្រើនគ្រងហោះរំលោភចូលដដែនអាកាសរបស់ប្រទេសរូម៉ានីហើយរូម៉ានីប្រកាសថារុស្ស៊ីកំរាមរូម៉ានីរូម៉ានីចាំបាច់ត្រូវតែស្វែងរកអន្តរាគមន៍ពី NATO ពីសារដ្ឋអាមេរិកនិងប្រទេស ដែលមានសក្តានុពលផ្នែក YT ឥឡូវនេះនៅលើទឹកដីនៃប្រទេសរូម៉ានីបើតាមសេចក្តីរាយការណ៍របស់ទស្សនាវដ្ដី Newsweek បានចុះសាយថាមិនមែនមានតែកងតោបអាមេរិក T គឺមានកងតោបនេះប្រទេសអង់គ្លេសបារាំងអាឡាបងកាឡដាបែលស៊ិកហូឡង់ក៏មានវត្តមាននៅលើទឹកដីរូម៉ានីផងដែរប៉ុន្តែលក្ខណៈពិសេសបំផុតគឺវត្តមានរបស់កងតោបនេះកងពុលតូច101របស់សារដ្ឋអាមេរិកនេះហើយដែលជាសញ្ញា បច្ច័យអំពីភាពផុយស្រួយនៃសង្គ្រាមអឺរ៉ុបខាងកើតអាចនឹងផ្ទុះឡើងនៅឆ្នាំ2023ជាមួយនឹងរុស្ស៊ីគឺ NATO និងរុស្ស៊ីកងពលតូច101ដែលជាលក្ខណៈពិសេសរបស់សហរដ្ឋអាមេរិកនោះកម្រនឹងដាក់ពង្រាយនៅលើទឹកដីនៃប្រទេស NATO ទាំងអស់លើកលែងតែកងពលតូចនេះ បកប្រែបត <that> ្តិការសឹកនាំមុខគេក្នុងការវិរិដ្ឋាចូលទៅព្រទិរៈឆ្នាំ2003ដើម្បីបដូររុំរុំរបបនៃប្រធានាធិបតីផ្ដាច់ការសាឡាមហ៊ូសេននៅពេលនោះហើយឡើយនេះកងទ័ពពិសេសរបស់អាមេរិកនេះមានចំនួន5000នាក់ត្រូវបានរាយការណ៍មកថាកំពុងតែឈូជឿងលើព្រំដែនរូម៉ានីនិងអ៊ុយក្រែនរុចទៅហើយមេបញ្ជាការរបស់កងពលតូច101ធ្លាប់បានប្រាប់សារព័ត៌មាននេះទស្សនាបណ្ដាញយូសវិកថាពួកគេរងចាំ សញ្ញាបញ្ជាពីមន្ត្រីប៉ុងតេហ្គូនតែបំណងថាទៅត្រូវចូលទៅទឹកដីអ៊ុយក្រែនឬក៏ត្រូវចូលទៅទឹកដីរុស្ស៊ី។បើទៅទัวបានបញ្ជាគឺត្រូវតែប ਾਕ ប្រម្ាត់ការសឹកដើម្បីវាយទៅលើគោលដៅនៃរចនាសម្ព័ន្ធយោធារបស់ប្រទេសរុស្ស៊ី។បើតាមសិកលីរេការបានដឹងថាកងពលតូច101កំពុងតែបង្កើនចំនួនវត្តមានរបស់ពួកគេថែមទៀតនៅບັນดาប្រទេសជ접នឹងប្រទេសអ៊ុយក្រែន។ มันមានមានតែប្រទេសរូម៉ានីនោះទីគឺមានប្រទេសលីទុយានីឡាតវីអេស្តូនីផងដែរគឺកងពល101នេះបំពាក់ដោយប្រព័ន្ធកម្ពឺធំប្រព័ន្ធមីស៊ីលរត់ក្រោះហើយជាតបទៅ សរួចបំផត់របស់សហរដ្ឋអាមេរិកនៅប្រតិពអរុបខាងកើតដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននិងរុស្ស៊ី NATO បានដាក់ពង្រាយកងទ័ពរបស់ខ្លួនដល់ទៅ40,000នាក់ចំណែកឯកងទ័ពសហរដ្ឋអាមេរិកមានចំនួនច្រើនជាងគីចុងក្រោយនេះ NATO បានសម្រេចដាក់ពង្រាយប្រព័ន្ធកំភ្លើងធំនិងប្រព័ន្ធមីស៊ីល នៅប្រទេសដែលជ접នឹងរុស្ស៊ីផ្ទាល់មានលូទីឡាទីវីលីទុយានីនិងអេស្តូនីហើយចុងក្រោយនេះអាមេរិកបានបញ្ជូនប្រព័ន្ធរ៉ុក្កែត HIMARS ចំនួន6គ្រឿងទៅឲ្យប្រទេសលីទុយានីឡាទីវីនិងអេស្តូនីដែលប្រទេសនីមួយៗទទួលបានប្រព័ន្ធរ៉ុក្កែតនេះចំនួន6គ្រឿងដូចគ្នារ៉ុក្កែត HIMARS នេះហើយដែលកំពុងតែធ្វើឲ្យកងទ័ពអ៊ុយក្រែនមានព្រៀបលើសមត្ថភាពជាមួយនឹងការវាយប្រហារវេរជនចរ៉ាន់ kontra Rusia Ukraine mempropon himas ចំនួន20គ្រឿងនៅក្នុងដៃសាររ៉អាមេរិកប្រកាសថានឹងបន្ថែមប្រព័ន្ធហ៊ីម៉ាទៅឲ្យអ៊ុយក្រែនចំនួន18គ្រឿងទៀតហើយហ៊ីម៉ាចំនួនក្រោយនេះដែលបញ្ជូនទៅឲ្យអ៊ុយក្រែនបញ្ជូនទៅលីទុយានីឡាតវីាអេស្តូនីស្ទើរតែហ៊ីម៉ាមានលក្ខណៈជាអាវុធធុនធ្ងន់ដែលវាអាចរត់បាន260គីឡូម៉ែត្រចំណែកឯហ៊ីម៉ានៅលើទឹកដីអ៊ុយក្រែនបច្ចុប្បន្ន20គ្រឿងនោះវាអាចរត់បានរង្វង់80គីឡូម៉ែត្រនិង120គីឡូម៉ែត្រ NATO ប្រកាសថា proponrokat himan nih trau pungrik dambei dak bainthem tiet ne luer tekdai nei prateh NATO tngah dai chop rom dai nang Ukraine nang Russia pachaban sapivut robas pruo NATO trau ban oy dang tha dak pungri nei luer tekdai robas samachak khluon os tekh hauy ទីភ្នាក់ងារដាក់ពង្រាយនៅលើទឹកដីនៃប្រទេសប៉ូឡូនរូម៉ានីប៊ុលការីសាធិរណារ៉ូឆេស្លូវ៉ានីហ្សកជីជីដៅកាណៃណាតូដាក់ពង្រាយកងទ័ពរបស់ខ្លួនគឺគ្មានអ្វីក្រៅពីណាតូត្រៀមលក្ខណៈដើម្បីសង្គ្រាមទ្រំទ្រីធំជាមួយនឹងរុស្ស៊ីនោះទីអគ្គលេខាធិការយោធាណាតូចេនស្ទូស្តឺប៊ឺកបានបញ្ជាក់បានថាមិនមែនមានតែតបណាតូ40000នាក់នោះទេនឹងត្រូវទៅដល់ទឹកដីនៅអឺរ៉ុបខាងកើតគឺណាតូមាន កងទ័ពសរុប30%ដល់ទៅជាង1លានអ្នកឯណោះហើយទ័ពដែលត្រូវប្រយុទ្ធក្នុងសមរភូមិគឺអាចមានរហូតដល់ទៅ30ម៉ឺនអ្នកឯណោះចំណែកអេភីកីរុស្ស៊ីនោះវិញគេបានដើរប្រកាសថាគេចោះចាញ់ការកម្រឹងកំហែងណាមួយពីសម្ណាក់ NATO នោះទីរុស្ស៊ីព្រមានថាបើសាគ្រាមរុស្ស៊ី NATO ផ្ទុះឡើងពិភពអឺរ៉ុបគឺទ្វីបអឺរ៉ុបទាំងមូលអាចនឹងរលាយដោយការបាញ់ប្រហារដោយអាវុធនុយក្លេអ៊ែរ រុស្ស៊ីប ermitha អាវុធ nuclear របស់ខ្លួនមាន6000គ្រាប់នោះมันត្រូវຕົกនៅក្នុងឃ្លាំងនោះទីត្រូវតែបញ្ចេញយកមកធ្វើសង្គ្រាមដើម្បីបញ្ចប់សង្គ្រាមនៅលើទឹកដី Ukraine បើសង្គ្រាមរុស្ស៊ី NATO ទូខ្លាននោះ